សិក្សាទីផ្សារច្បាស់លាស់និងប្លង់ស្ថាបត្យកម្មបានធ្វើឲ្យបរិយាកាស City Garden លក់បានជាង 20% ហើយជាមួយនឹងដំណើរឆ្ពោះទៅមុខលើវឌ្ឍនភាពនៃការសាងសង់បរិយាកាស City Garden បានទទួលការគាំទ្របន្ទាប់ពីអ្នកវិនិយោគបានសិក្សាពីទីផ្សារតម្រូវការនិងរៀបចំប្លង់ស្ថាបត្យកម្មរបស់គម្រោងប្រកបដោយការគិតគូរពីសុខុមាលភាពដល់អ្នករស់នៅលោកបណ្ឌិតតេងរិទ្ធីអ្នកអភិវឌ្ឍបរិយាកាស City Garden ដែលបានបោះទុនជាង30លានដុល្លារលើផ្ទៃដីជិត20ហិកតាលើគម្រោងនេះបានមានប្រសាសន៍ឲ្យដឹងកាលពីចុងសប្តាហ៍មុនថាមុនពេលវិនិយោគលើបរិយានៅស្រុកពញាក្រែកនេះក្រុមហ៊ុនបានសិក្សាពីសក្តានុពលរបស់តំបន់នេះច្បាស់លាស់រួចហើយតកតងនឹងកម្រិតជីវភាពសក្តានុពលសេដ្ឋកិច្ចនិងកត្តាប្រជាសាស្ត្រនៅតំបន់នេះលោកបន្តថាខ្ញុំបានសិក្សាពីតំបន់នេះកាលពី3ឆ្នាំមុនលើកត្តាសេដ្ឋកិច្ចនិងប្រាក់ចំណូលរបស់ប្រជាពលរដ្ឋនៅតំបន់នេះដោយយើងបានគិតពីតម្លៃដែលយើងបានដាក់ចេញគឺយើងគិតថាអាចធ្វើទៅបានទើបយើងវិនិយោគគម្រោងនេះតែម្ដងលោកបន្ថែមថាតាមពិតខេត្តត្បូងឃ្មុំជាខេត្តថ្មីមែនទែនប៉ុន្តែជាខេត្តដែលមានសក្តានុពលដោយមានមនុស្សរស់នៅប្រមាណ80ទៅ90ម៉ឺននាក់ដែលធ្វើឲ្យមានតម្រូវការលំនៅឋានស្តង់ដារប៉ុន្តែមិនទាន់មានអ្នកវិនិយោគណាចាប់អារម្មណ៍តើខ្ញុំសម្រេចចិត្តវិនិយោគនៅទីនោះលោកបណ្ឌិតតេងរិទ្ធីដែលជាស្ថាបត្យករល្បីឈ្មោះមួយរូបបានមានប្រសាសន៍ឲ្យដឹងទៀតថាជាមួយគ្នានេះអាជ្ញាធរមូលដ្ឋានថ្នាក់ឃុំស្រុកនិងថ្នាក់ខេត្តបានរៀបរៀងសហការជាមួយយើងបានធ្វើឲ្យយើងកាន់តែមានទឹកចិត្តនិងមានភាពងាយស្រួលធ្វើការសហការគ្នាពិសេសប្រជាជនមូលដ្ឋានបានរៀបរៀងនឹងគម្រោងនេះដោយសារពួកគាត់ចង់មានគេហដ្ឋានល្អមានផ្សារទំនើបដែលបើកលក់ពីព្រឹករហូតដល់យប់ជ្រៅដែលវានឹងធ្វើឲ្យសេដ្ឋកិច្ចនៅមូលដ្ឋានមានការរីកចម្រើនលោកបន្តថាអ្វីដែលយើងធ្វើគឺរៀបចំលំនៅឋានផ្លូវនិងហេដ្ឋារចនាសម្ព័ន្ធដទៃទៀតមានស្តង់ដារលំដាប់អន្តរជាតិដោយបរិយាមួយចំនួននៅរាជធានីភ្នំពេញផងដែរលោកបន្តថាយើងសង្ឃឹមជឿជាក់ថាគម្រោងនេះនឹងជោគជ័យដោយសារយើងបានសិក្សាច្បាស់លាស់ទាំងម៉ូដផ្ទះតម្លៃនិងតម្រូវការរបស់អតិថិជនហើយរហូតមកទល់ពេលនេះយើងមិនទាន់បើកលក់ជាផ្លូវការផងប៉ុន្តែយើងលក់អស់ជាង 20% ហើយលោកបណ្ឌិតតេងរិទ្ធីបានបន្តទៀតថាបច្ចុប្បន្នក្រុមហ៊ុនយើងកំពុងរៀបចំបុកគ្រឹះសាងសង់និងរៀបចំហេដ្ឋារចនាសម្ព័ន្ធពិសេសទុនវិនិយោគយើងមានគ្រប់គ្រាន់ដែលមិនមានអ្វីគួរឲ្យបារម្ភទេឥឡូវសេដ្ឋកិច្ចនៅតាមបណ្ដារាជធានីភ្នំពេញខេត្តទាំង25មានការរីកចម្រើនល្អជាពិសេសតំបន់ទីប្រជុំជនស្រុកពញាក្រែកដែលមានមនុស្សរស់នៅប្រមាណ 30,000 នាក់និងគៀកព្រំដែនអន្តរជាតិត្រពាំង ផ្លុងដែលជាច្រកទ្វារអន្តរជាតិធំទី2ជាមួយប្រទេសវៀតណាមបរិយាកាស City Garden ត្រូវបានគិតគូរយ៉ាងម៉ត់ចត់ទៅលើប្លង់ស្ថាបត្យកម្មហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវសួនច្បារការដាំដើមឈើនិងការបន្សល់ទុកដីមុខផ្ទះចន្លោះពី15ទៅ35ម៉ែត្រដែលមានភាពអំណោយផលដល់ការរស់នៅផ្ដល់បរិយាកាសស្រស់ស្រាយនិងខ្យល់ចេញចូលស្រួលដែលផ្ដល់ផាសុកភាពដល់អ្នករស់នៅក្នុងបរិយានេះសហការឧបត្ថម្ភដោយយូត្រាគម្រោងដីឡូជេក្រុងដែលផ្ដល់ភាពកក់ក្ដៅដល់អតិថិជនទំនាក់ទំនងលេខទូរស័ព្ទ086672353044 0956664640 Property Area Asia នឹងនាំផលិតផលរបស់លោកអ្នកទៅដល់គោលដៅអតិថិជនទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មតាមទូរស័ព្ទលេខ086672 485 566